ផតសមត្ថកិច្ចបញ្ជូនលោកម៉ៃសកុនទៅកាន់តុលាការហាយនៅរុស្ស៊ីលនេះពាក់ព័ន្ធជាមួយនឹងករណីបង្កគ្រោះថ្នាក់ចរាចរណ៍ទោះចេញវីដេអូសុំទោសក្តីក៏មិនអាចរួចខ្លួនដែរបងប្អូនជាទីគោរពរាប់អានលោកម៉ៃសកុនក្រោយពេលដែលជួបអបរិវហេតគ្រោះថ្នាក់ចរាចរណ៍បើកបរនៅក្នុងស្ថានភាពស្រវឹងនៅក្នុងនោះផងដែរនៅពេលរសៀលថ្ងៃទី6ខែកញ្ញាឆ្នាំ2024នេះសមត្ថកិច្ចបានបញ្ជូនខ្លួនតារាចម្រៀងកំពូលទើម៉ៃសកុនទៅកាន់តុលាការសាលាដំបងរាជធានីភ្នំពេញក្រោយពេលដែលបានផឹកស្រាស្រវឹងហើយបើកបររថយន្តបង្កគ្រោះថ្នាក់ចរាចរណ៍កាលពីយប់ថ្ងៃទី4ឈានចូលថ្ងៃទី5ខែកញ្ញាឆ្នាំ2024បើយោងទៅតាមលោកសំវិជ្ជការអ្នកនាំពាក្យស្នងការរាជធានីភ្នំពេញបានបញ្ជាក់ប្រាប់អ្នកកាសែតឲ្យដឹងថាគឺលោកបានបន្តករណីគ្រោះថ្នាក់ចរាចរណ៍ដែលបង្កឡើងដោយម៉ៃសកុនកាលពីរាត្រីថ្ងៃទី5ខែកញ្ញាឆ្នាំ2024កន្លងទៅខាងសមត្ថកិច្ចជំនាញគឺបានកសាងសំណុំរឿងបញ្ជូនទៅកាន់តុលាការនៅរុស្ស៊ីលថ្ងៃទី6ខែកញ្ញាឆ្នាំ2024តាមបទបញ្ជាដោយផ្ទាល់របស់លោកជួននរិនអគ្គស្នងការរងនឹងនគរបាលជាតិនឹងជាស្នងការរាជធានីភ្នំពេញពាក់ព័ន្ធជាមួយនឹងករណីបើកបរនៅក្នុងស្ថានភាពស្រវឹងបើកបរនៅក្នុងល្បឿនលឿនលោកបានបន្ថែមទៀតថាកិច្ចការងារនេះសមត្ថកិច្ចនឹងពង្រឹងច្បាប់ឲ្យរឹងតឹងនិងក៏ដូចជាតឹងរឹងដើម្បីឲ្យប្រជាពលរដ្ឋគោរពច្បាប់ចរាចរណ៍ព្រោះយើងដឹងហើយថាគ្រោះថ្នាក់ចរាចរណ៍បានបង្កឲ្យមនុស្សបាត់បង់ជីវិតរបួសខូចខាតទ្រព្យសម្បត្តិជាច្រើនផងដែរគូបញ្ជាក់ផងដែរថាកាលពីរាត្រីយប់ថ្ងៃទី5ខែកញ្ញាឆ្នាំ2024កន្លងទៅគឺលោកម៉ៃសកុនបានចេញនៅវីដេអូសុំទោសជាសាធារណៈចំពោះថ្នាក់ដឹកនាំប្រជាពលរដ្ឋចំពោះកំហុសឆ្គងរបស់ខ្លួនដែលបានបង្កគ្រោះថ្នាក់ចរាចរណ៍រូបលោកប្រាប់អំពីមូលហេតុដែលរូបលោកបើកកិច្ចរត់ពីគោលដៅសមត្ថកិច្ចព្រោះរូបលោកខ្លាចសមត្ថកិច្ចឲ្យផ្លុំជាតិអកលហើយត្រូវបានអ្នកកសែតធ្វើការផ្សព្វផ្សាយគបជួននឹងខ្លួនភ័យផងនោះក៏បានបើករត់តែម្ដងនឹងខ្លាយទៅជាករណីគ្រោះថ្នាក់ចរាចរណ៍នេះហើយគឺជាករណីមួយដែលបងប្អូនមិនគួរយកគំរូតាមនោះទេជាពិសេសនៅពេលរាត្រីបែបនេះបើសិនជាបងប្អូនចង់ទទួលទានសារាគួរតែទទួលទាននៅនឹងផ្ទះពេលដែលស្រវឹងកំបើកបរហើយយើងសម្រាកនៅនឹងផ្ទះទៅមិនចោតជាបញ្ហានោះទេតែនៅពេលដែលបងប្អូនទទួលទានស្រវឹងហើយបើកបរវាជាមូលហេតុមួយដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សង្គមជាតិដល់ជីវិតអ្នកដទៃទ្រព្យសម្បត្តិខ្លួនឯងទ្រព្យសម្បត្តិអ្នកដទៃរឿងនេះផងដែរយើងគិតខ្លីមួយផ្លែតវិបដិសារីអស់មួយជីវិតដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like